កន្លែងខ្លាំពេញចិត្តនឹងធ្វើម៉េចប្រកបអត់ពេញចិត្តហើយអរគុណឥឡូវនេះយើងជួនទៅបន្តទៀតបាទជួនបន្តទៀតទៅខាងខេត្តកំពតខេត្តកំពតគឺប្រជាពលរដ្ឋប្រមាណ4គ្រួសារបាទក្នុងចំណោម88គ្រួសាររងការបាត់បង់ដីធ្លីអំពីសំណាក់អ្នកមានលុយនិងមានអំណាចបាទគឺគាត់ច្រើនតរងចុះរងដោយសារតែការបាត់បង់ដីធ្លីជាមួយនឹងអ្នកមានលុយនិងអ្នកមានអំណាចកាលពីពេលថ្មីថ្មីកន្លងទៅនេះមិនបានដល់មួយខែទេហើយក៏បានលើសមួយអាទិត្យដែរថ្មីថ្មីនឹងហ្មងឃើញថាដីរបស់ប្រជាពលរដ្ឋនៅក្នុងចំណុចជ្រោះនៅក្នុងចំណុចជ្រោះផ្ដាច់ប្រលឹងគាត់ឈ្មោះក៏បាសសក់ដែរឈ្មោះបាទដែលបាទមន្ត្រីជំនាញរបស់ខេត្តបានចុះទៅវាស់វែងរួចហើយនោះឥឡូវស្រាប់តែក្រុមហ៊ុនបាទគឺឈ្មោះក្រុមហ៊ុនលោកអាំផលីនមកដាំចូលទៅក្នុងពាក់កណ្ដាលដីរបស់បងប្អូនប្រជាពលរដ្ឋចំនួន4គ្រួសារ4គ្រួសារនោះគឺថាប្រជាពលរដ្ឋបានស្នើសុំកិច្ចអន្តរាគមន៍បាទគាត់តែងតែសុំកិច្ចអន្តរាគមន៍ហ្មងទៅឯកឧត្តមជឹងផល្លាដែលជាអភិបាលរងខេត្តតាមរយៈកម្មវិធីរបស់យើងខ្ញុំក៏ប៉ុន្តែឯកឧត្តមបានត្រឹមតែបាទទម្លាក់ឲ្យមេឃុំចុះមកដោះស្រាយទៅវិញហើយប្រជាពលរដ្ឋបាននិយាយប្រាប់ថាមន្ត្រីភូមិឃុំកន្លងមកនឹងប្រជាពលរដ្ឋបានប្តឹងម្ដងមិនតែចុះទៅដោះស្រាយជូនពួកគាត់ទេខណៈនោះហើយប្រជាពលរដ្ឋក៏បានលើកឡើងថាក្រុមហ៊ុនរបស់លោកអាំផលីនមានការអភិវឌ្ឍគឺបានចុះមកអភិវឌ្ឍនេះគឺមិនមានការអភិវឌ្ឍទេគឺមកអភិវឌ្ឍនៅក្នុងតំបន់នេះធ្វើឲ្យប្រជាពលរដ្ឋរងទុក្ខវេទនាច្រើនណាស់គាត់និយាយចឹងមិនមែនខ្ញុំអ្នកនិយាយទេបាទទី1គឺការរងទុក្ខនោះសូមរៀបរាប់សង្ខេបខែបហើយគេនិយាយលេងណានឹងហាងខែបបាទត្រូវបានបង្ខំឲ្យលក់ដីក្នុងតម្លៃធូរថ្លៃយើងមាននិយាយថាថោកទេចាបាទក្នុងតម្លៃធូរថ្លៃគឺថោកនឹងឯងហើយតទូលុយអត់គ្រប់ទៀតបាទអត់ទូលុយអត់គ្រប់ទេតទូរង2ចំណុចទី2គឺតទូរងនៃការប្រើអំពើហឹង្សាទៅលើប្រជាពលរដ្ឋពីសំណាក់ក្រុមហ៊ុនលោកអាំផលីនទី3គឺបាទលួចយកគ្រឿងចាក់ទៅឈូឆាយដីដែលប្រជាពលរដ្ឋអាស្រ័យផលជាក់ស្ដែងទី4លោកអាំផលីនរំលោភលើក្រមការងារវាស់វែងដីថ្នាក់ខេត្តដែលបានវាស់រួចហើយបញ្ជាក់ពីកម្មសិទ្ធិករនឹងរំលោភទៅលើការកាន់កាប់របស់ប្រជាពលរដ្ឋដែលប្រើប្រាស់ដីធ្លីជាក់ស្ដែងតាកតងទៅនឹងការរំលោភនេះដែរប្រជាពលរដ្ឋបានសម្រេចចិត្តដាក់ពាក្យប្តឹងទៅឯកឧត្តមបាទជឹងផល្លាដែលជាប្រធានការងារចុះដោះស្រាយក៏ប៉ុន្តែឯកឧត្តមតែងតែជំរុញការងារនឹងទៅឲ្យថ្នាក់ឃុំអីចឹងទៅគាត់មិនដែលបានចុះទៅទេនេះជាសម្ដីរបស់ប្រជាពលរដ្ឋបានរាយការណ៍មកកម្មវិធីយើងខ្ញុំលោកប្តឹងចោទលើកច្រើនសារហើយប៉ុន្តែហាក់ដូចជាគ្មានប្រសិទ្ធភាពជាងអំណាចលុយឡើយជីវរគាត់និយាយចឹងចា៎បាទខ្ញុំមិនអ្នកនិយាយទេជីវរគាត់និយាយឥឡូវចង់ដឹងស្ដាប់សំឡេងគាត់បន្តិចបាទបាទសូមបញ្ជាក់ទេបាទអរចេះខាងក្រុមហ៊ុនមរិញអេម៉ៃអូហ្នឹងដែលមានលោកអាំងកលីននិងប្រពន្ធមកគាត់ហ្នឹងហៀងគុនធីហ្នឹងបានយកគ្រឿងចាក់ដំបងហ្នឹងយកចាក់មកឈូឆាយដំណាំផងដល់មានជែកមានស្វាយហ៎បាទអរហើយពួកខ្ញុំបានប្តឹងទៅអាជ្ញាធរមូលដ្ឋានទៅឃុំទៅអីក៏គាត់បានទូលពីប៉ុណ្ណឹងដែរប៉ុន្តែអត់មានដំណាក់កាទេអស់ចឹងបន្តមកទៀតឥឡូវនេះថ្មីនេះយកប្រហែលឈូបានព្យួររុញមកលើដីពួកខ្ញុំហើយគាត់យកជំរងរិចតាមចូលដល់ដីពួកខ្ញុំចូលអាចជាជាងកន្លះហិកតាបងបាទ
នេះគឺជាសម្ដីរបស់បងប្អូនប្រជាពលរដ្ឋដែលលោកបានត្អូញត្អែចាគឺមិនបាច់ចាំចេញទេគឺមានក្រុមហ៊ុនគេឈូសរុញឲ្យហ្មងបាទរុញឈូសចឹងទៅឥឡូវនេះមានសម្លេងបងប្អូនប្រជាពលរដ្ឋម្នាក់ទៀតដែលគាត់និយាយសូមបងប្អូនស្ដាប់បន្តបាទនៅពួកខ្ញុំមកស្រែកផលជារាល់ឆ្នាំអូនតាំងពីនិយាយរកតាំងពីកៅ8កាកាកា9មករហូតដល់បច្ចុប្បន្នអូនចាប់ពីថ្ងៃ25ខែ5ឆ្នាំ2016ហ្នឹងក្រុមហ៊ុនរបស់បានក្រុមហ៊ុនអាមអាមេរិកហ្នឹងបានចូលទៅឆាយមកពីនៃយន្តការពួកខ្ញុំខកគ្នាហ្នឹងនៅម្ដងសម្រាប់ដាច់ព្រលឹងហើយដើមឡើយគេចរចាសុំទិញប៉ុន្តែពួកខ្ញុំអត់ព្រមលុយដូរអញ្ចឹងជាយើងចង់បានស្រែកផលការដំណាំយើងតាមវិដើមមកនោះដើម្បីចាំពូសាកូនអីចឹងវាចូលតោតើពេលនេះចឹងទៅឥឡូវគេទៅមកមានឈូសឆាយនៃចំការពូខ្ញុំនោះអស់ទៅឥឡូវចំការគេក៏អត់បានផលដំណាំអីឆ្លាយអីក៏គេឈូសឆ្លាយអស់ហើយកំពុងទៅលើខេតលើឃុំអីដល់ស្រែដល់អត់ចេញសោះឥឡូវទៅអត់ទេខ្ញុំសូមពឹងអនឡាញជួយនាំសារទៅសម្រាប់សហគមន៍រំដីជួយដោះស្រាយឲ្យពួកខ្ញុំផងពីពលរដ្ឋនៅទឹកនៃការដាក់សម្ដាមអត្រៃផលខ្ញុំបានឲ្យលោកមេឃុំមេអីហ្នឹងក៏ជាប្រមើលគាត់បានប្រាប់ថាខ្ញុំបានតែមកថាប៉ុន្តែមិនដោះស្រាយជាងនេះនេះគឺជាសំឡេងសំឡេងស៊ីនហ្មងណាចាបាទរបស់បងប្អូនប្រជាពលរដ្ឋលោកតូនត្អែអូនតែរឿងនេះហើយបើនិយាយទៅក្រុមហ៊ុនលោកអាំផលីនមានភាពល្បាញល្បីបើតាមខ្ញុំដឹងខ្ញុំធ្លាប់បានដឹងច្រើនដែរពាក់ព័ន្ធនៅក្នុងរឿងនេះបងប្អូនប្រជាពលរដ្ឋខ្ញុំធ្លាប់បានចុះទៅធ្វើការនៅក្នុងចំណុចនោះប្រជាពលរដ្ឋលោកបានលើកឡើងអំពីការព្រួយបារម្ភហាក់ដូចជារងាតែគាត់រងាមិនរងាដោយសារអាកាសធាតុទេរងាដោយសារការព្រួយបារម្ភរឿងគេប្លន់យកដីចាបាទរឿងទីប្លន់យកតីនឹងតែម្ដងខ្ញុំសូមហ៊ាននិយាយដូចនេះសោះព្រោះថាពេលខ្លះទៅអណិតបងប្អូនប្រជាពលរដ្ឋបាទបងប្អូនប្រជាពលរដ្ឋនៅក្នុងតំបន់នោះនិយាយថាគាត់បាទស្រឡាញ់បាទប្រមុខរដ្ឋាភិបាលកម្ពុជាគឺថាសម្ដេចតែងតែគិតគូរដល់បងប្អូនប្រជាពលរដ្ឋគ្រប់ពេលគ្រប់វេលាតែសម្ដេចអត់បានដឹងអស់ទីនៅក្នុងចំណុចមួយចំនួនដែលអញ្ញាធរដែនដីលោកប្រព្រឹត្តនៅទង្វើមួយដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋឈឺចាប់រឿងខ្លះទៅបងប្អូនប្រជាពលរដ្ឋលោកបានបាទត្អូញត្អែបានលើកឡើងគឺមានក្រុមហ៊ុនឬក៏មានអាជ្ញាធរមិនមែនក្រុមហ៊ុននេះគឺអាជ្ញាធរលោកបានចុះទៅដោះស្រាយប៉ុន្តែដែលយើងឃើញរូបមន្តមួយចំនួននោះគឺក្រុមហ៊ុនអាំផលីនក៏ប្រើរូបមន្តទឹកប្រាក់ដើម្បីបំបាត់បំបាំងដើម្បីទប់អញ្ចឹងទៅធ្វើឲ្យរឿងនោះมันអាចដឹងដល់ថ្នាក់លើបានទេអញ្ចឹងនៅថ្ងៃនេះយើងខ្ញុំមិនមែនជាអ្នករករឿងក៏មិនមែនជាអ្នកកកកកាយសាច់រឿងរបស់ក្រុមហ៊ុនដែរតែអ្វីដែលប៉ះពាល់ទៅដល់មុខមាត់របស់ប្រមុខរដ្ឋាភិបាលកម្ពុជាអ្វីដែលប៉ះពាល់ទៅដល់ការដឹកនាំរបស់សម្ដេចគឺយើងត្រូវតែចូលរួមបាទយើងត្រូវតែចូលរួមឲ្យបងប្អូនប្រជាពលរដ្ឋមានភាពកក់ក្ដៅបាទមានភាពសប្បាយរីករាយនៅក្នុងតំបន់របស់គាត់ព្រោះថាដីនេះអាជ្ញាធរខេត្តបានរួមសហការគ្នាជាមួយនឹងក្រុមនិស្សិតរបស់សម្ដេចតេជោទៅវាស់វែងបកគោលផ្លាប្លង់បានកម្មសិទ្ធិជូនគាត់រួចរាល់អស់ហើយចាលោកបាទគឺគាត់បានបកគោលរួចអស់ហើយតែគាត់ថាពេលបានប្លង់បានបានហើយដូចជាអត់មានន័យនៅតែគេយកបានទៀតនេះជារឿងមួយដែលគាត់ថារងាអញ្ចឹងសង្ឃឹមថាអាជ្ញាធរលោកនឹងចាត់វិធានការជូនបងប្អូនប្រជាពលរដ្ឋផង
បាទព្រោះថាខ្ញុំបានដឹងរឿងច្រើនណាស់មានតាំងពីរបៀបនៃការទិញដីនេះខ្ញុំតាមដែលបងប្អូនប្រជាពលរដ្ឋលោកមានប្រសាសន៍ណាមិនមែនខ្ញុំអ្នកចោទទេបងប្អូនក៏និយាយថាក្នុងការទិញដីទិញក្នុងតម្លៃថោកតម្លៃថោកហើយឧទាហរណ៍ថាតម្លៃ2000ដុល្លារក្នុងមួយហិកតាខ្ញុំឧទាហរណ៍ណាចា៎បាទ2000ដុល្លារក្នុងមួយហិកតាគឺធ្វើការកក់ជូនបងប្អូនប្រជាពលរដ្ឋនឹងចំនួន500ឬក៏300ក្នុងមួយហិកតាកក់មុនក៏ប៉ុន្តែឯកសារគឺធ្វើប្រកល់លុយរួចរាល់បងប្អូនខ្លះគាត់អត់ចេះអសរទេគាត់ចេះតែប៉ដិតមេដៃទៅចា៎បាទអញ្ចឹងឯកសារហ្នឹងយកមកផ្ទៀងផ្ទាត់មែនយកទៅដោះស្រាយនៅប្រព័ន្ធតុលាការមែនព្រោះតុលាការគាត់ពិនិត្យមើលលើឯកសារបាទប្រកល់ទៅទៀងផ្ទាត់ទៅអស់ហើយត្រឹមត្រូវហើយប្រកល់នេះស្នាមមេដៃធ្វើកសោវិច័យទៅមែនលក់បានលក់ឲ្យគេហើយទទួលលុយគេគ្រប់ហើយចឹងចំណុចខ្លះបងប្អូនប្រជាពលរដ្ឋគាត់មិនសូវចេះអសរហើយគាត់មិនសូវចេះច្បាប់ទម្លាប់គឺមានការបិទបាំងផ្សេងផ្សេងនេះបើតាមប្រសាសន៍របស់ប្រជាពលរដ្ឋលោកលើកឡើងបាទមួយទៀតនោះគឺពាក់ព័ន្ធទៅនឹងការគម្រាមកំហែងប្រើប្រាស់អាវុធប្រើប្រាស់កម្លាំងបាយតាំងពីកាប់សម្លាប់តាំងពីចងបងប្អូនប្រជាពលរដ្ឋនៅនឹងរោងអីជាដើមដែលខ្ញុំបានដឹងការពីប្រមាណថ្ងៃមុននេះគឺបានចេញនៅព័ត៌មានជាច្រើនដែរគឺវាយចងនៅនឹងរោងតែជារូបភាពមួយធ្វើឲ្យបងប្អូនប្រជាពលរដ្ឋមានការឈឺចាប់អញ្ចឹងយើងសង្ឃឹមថានៅក្នុងដែនដីតែមួយកុំឲ្យមានវាសនាខុសគ្នាចា៎បាទឲ្យមានយុត្តិធម៌ស្មើគ្នាប្រជាពលរដ្ឋមានដីជាកម្មសិទ្ធិហើយឲ្យគាត់បានប្រើប្រាស់អាស័យផលទៅលើដីរបស់គាត់នឹងទៅប្រសិនបើទិញគាត់ព្រមលក់ក្នុងតម្លៃស្តង់ដាក្នុងតម្លៃដែលបានកំណត់ត្រឹមត្រូវនោះជូនលុយគាត់គ្រប់គ្រាន់គាត់ដែរទៅរស់រឿងទេបាទបើសិនជាក្រុមហ៊ុនទិញដីត្រឹមត្រូវឲ្យលុយគាត់ត្រឹមត្រូវគាត់ទៅរស់រឿងនោះហើយប្រជាពលរដ្ឋទទួលខុសត្រូវខ្លួនឯងចំពោះមុខច្បាប់ប៉ុន្តែរឿងកន្លងមកដែលខ្ញុំបានដឹងខ្លះអំពីប្រជាពលរដ្ឋហើយយើងស៊ើបទៅពិតជាមានរឿងនឹងកើតឡើងមែនចា៎បាទមិនចេះតែនិយាយទេព័ត៌មានមិនអាចចេះតែនិយាយប្រេះប្រាស់បានទេព្រោះអត់មានតក្កល័យក៏អត់មានរឿងណាមួយគឺយើងមិនអាចនិយាយបានទេអរគុណចឹងសង្ឃឹមថាអញ្ញាធិបតីលោកនឹងមានចំណាត់ការជូនបងប្អូនប្រជាពលរដ្ឋហើយក្រុមការងាររបស់យើងប្រចាំខេត្តកំពតនឹងតាមដានការងារបន្តទៀតតើដល់ដំណាក់កាលណាក្នុងការខ្នះខ្នែងរបស់អញ្ញាធិបតីដែរ